សួស្តីអ្នកទាំងគ្នាខ្ញុំឈ្មោះស៊ីនស៊ីនលោកអ្នកដឹងទេពាក្យបើកទូលាយមួយនេះបើសរសេរដោយអសរដោយគំនូចិនគឺរូបរាងដែលមួយគូបើកទ្វារពីរវាមានដូចនឹងសកម្មភាពណាស់មែនទេបើកទ្វារទទួលភ្ញៀវនេះគឺជាវិធីទទួលភ្ញៀវរបស់ជនជាតិចិនតាំងពីបុរាណកាលមកលោកខុងជឺកាលពីពីរពាន់ប្រាំរយឆ្នាំមុនជាស្ថាបនិកនៃលទ្ធិខុងជឺពីមួយម៉ាត់របស់លោកដែលថា មានកលយាមមាត់មកពីទីឆ្ងាយជារឿងគួរឲ្យរីរាយយ៉ាងខ្លាំងដែលជាទស្សនៈមនុស្សគ្រប់គ្នាដឹងច្បាស់នៅប្រទេសចិនហើយនេះយើងដឹងថាគំនិតបើកទូលាយរបស់ចិនគឺមានប្រភពខាងវប្បធម៌ក្រុងឈានចូវខេត្តហ្វូជៀនដែលស្ថិតនៅតាមឆ្នេរសមុទ្រអាគ្នេយ៍ចិនជាទីចាប់ផ្ដើមនៃផ្លូវសូត្រលើសមុទ្រនាឆ្នាំ2008បំណែកសម្ពើពាណិជ្ជកម្មចិនបរិមួយគ្រឿងត្រូវបានរកឃើញក្នុងលំហសមុទ្រម៉ាឡេស៊ី នៅលើសម្ពើនេះមានផ្ទុកគ្រឿងប៉សឡែនចំនួនជាង30000ក្នុងចំណោមនោះភាគច្រើនជាប៉សឡែនប៉សនិងខៀវចិនលោកអ្នកដឹងទេប៉សឡែនប៉សនិងខៀវដែលនៅតែពេញនិយមនៅជប៉ុនអាស៊ីអាគ្នេយ៍អាស៊ីខាងលិចនិងអឺរ៉ុបនាពេលបច្ចុប្បន្ននេះគឺជាសមិទ្ធផលនៃការធ្វើពាណិជ្ជកម្មរវាងចិននិងប្រទេសនានាលើពិភពលោកកាលពីជាង8រយឆ្នាំមុនក្នុងរជ្ជកាលយួន សិប្បកម្មផលិតពណ៌សឡាញ់បែបប្រពៃណីចិនបានជួបប្រទះនឹងសារធាតុពណ៌ស៊ូម៉ាលីឈីងនៃប្រទេសពះបូរ៉ាន់បង្កើតពណ៌សឡាញ់ពណ៌សនិងខៀវដែលជាពណ៌សឡាញ់ដ៏ឆ្នាំបំផុតភាពបើកទូលាយនិងបរិយាបន្នជាខ្លឹមសារវប្បធម៌របស់ប្រជាជាតិចិនដែលបន្តវិញពីមួយចំនួនទៅមួយចំនួនពីគោលគំនិតផ្ដួចផ្ដើមឲ្យប្រជាជនរួមរស់ដោយសុខដុមរមនាប្រទេសប្រាស្រ័យទាក់ទងគ្នាដោយមេត្រីភាព ដែលបានចែងក្នុងសិភើកម្បាលដំបងរបស់ប្រទេសចិនកាលពី5000ឆ្នាំមុនដល់គោលគំនិតស្នេហ៍ពីសកលលោកជាមហាគ្រូសាមួយដែលផ្ដួចផ្ដើមដោយលោកស៊ិនស៊ីពី2000ឆ្នាំមុនដល់គំនិតផ្ដួចផ្ដើមខ្សែក្រវាន់នឹងផ្លូវដែលលើកឡើងដោយលោកស៊ីជីងភីងបូរួមទាំងគំនិតប្រើប្រាស់លំហអវកាសដោយសន្តិភាពនៃស្ថានីយអវកាសធៀងកុងចិន នឹងការបើកទូលាយចំពោះពិភពលោកទាំងមូលនៃទេលីស្កូបធានយានរបស់ចិននាពេលបច្ចុប្បន្នសុទ្ធសឹងស្នងនៅគំនិតនិងចិត្តទូលាយរបស់ប្រជាជាតិចិនដែលមិនប្រកាន់ពូជសាសន៍ប៉ុន្តែជំនួយដល់គ្នាដោយសមភាពនិងចែករំលែកដោយចុះសម្រុងគ្នាអ្វីដែលគួរឲ្យសោកស្ដាយនោះគឺក្នុងពិភពលោកបច្ចុប្បន្ននេះឯកតោភាគីនិយមនិងការពារពាណិជ្ជកម្មនិយមបានងើបឡើង ដែលបានបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់របៀបរៀបរយសេដ្ឋកិច្ចអន្តរជាតិរបាំងពាណិជ្ជកម្មនិងរបាំងបច្ចេកទេសបានលេចចេញជាញឹកញាប់ហានិភ័យនិងភាពមិនប្រកបប្រជាដែលសេដ្ឋកិច្ចសកលប្រឈមបានកាន់ឡើងយ៉ាងច្បាស់លាស់ប្រជុំមុខនឹងបញ្ហាដែលចេះតែលេចចេញដំណោះស្រាយគឺនៅត្រង់ប្រកាន់នៅពហុភាគីនិយមដ៏ប៉ះប្រកបប្រកាន់ខ្ជាប់នៅការបើកទូលាយនិងបរិយាបន្ន ប្រកាន់ខ្ជាប់នៅការរៀនសូត្រពីគ្នារវាងវប្បធម៌ទីទេគ្នាមិនបំបត្តិទ្វារនិងផ្ដាច់មុខនៅថ្ងៃទី16ខែតុលាឆ្នាំ2020លោកស៊ីជីងភីងបានរំលឹកក្នុងសម័យលើកទី20នៃប៉ាកុំនីចិនដែលជាប៉ាកាន់អំណាចរបស់ប្រទេសចិនថាដោយលោកស៊ីជីងភីងបានថ្លែងថា ការបើកទូលាយជាគោលនយោបាយមូលដ្ឋានរបស់ចិនទ្វារនៃការបើកទូលាយរបស់ចិននឹងមិនបាត់ឡើយតែនឹងបើកឲ្យកាន់តែធំទៅទៀត